អូខេសូមស្វាគមន៍សម្រាប់លោកនាងកញ្ញានិងប្រិមត្តរបស់យើងដែលកំពុងតែការកំសាន្តនឹងរីករាយជាមួយនឹង Mika FM ដែលធ្វើការផ្សាយចេញពីព្រះរាជាណាចក្រកម្ពុជាឋាននៅចំកណ្ដាលទីក្រុងសៀមរាបនិងគ្រប់ដណ្ដប់នៃកម្មផ្សព្វផ្សាយទូទាំងពិភពលោកយ៉ានៅក្នុងកម្មវិធី Hip Hop Music ឧបត្ថម្ភដោយភោជនីយដ្ឋានបដុងយល់ចិត្តផ្ដល់ជាកិត្តិយសសារជាថ្មីវិញហើយដែលចាប់ផ្ដើមពីម៉ោង12រហូតដល់ម៉ោង1ផ្លេជូនជាមួយនឹងបទចម្រៀងល្បីៗផ្លេជូនជាមួយនឹងបទចម្រៀងកាលីបក្លីបអូខេកន្លងរបស់យើងព្យាយាមឃ្លៀងចូលបានមកកាន់លេខទូរស័ព្ទ089 89 82 87ហើយនឹង070 43 47 43 ការងារបងអ្នកធ្វើស្រែថាបងធ្វើស្រែនៅល្បីការងារបងអ្នកធ្វើ អូខេហើយសង្ឃឹមថាប្រិមត្តរបស់យើងសប្បាយចិត្តទាំងអស់គ្នានៅពេលដែលបានការកំសាន្តនិងរីករាយជាមួយនឹង Mika FM ដែលផ្សាយចេញពីទីក្រុងសៀមរាប អងព្រមអសរត្រីជួយ កម្មវិធីនេះដំណើរការទៅបានក្រោមការបឋមពីភោជនីយដ្ឋានបដុងយល់ចិត្តដើម្បីជួយរួមអបអរសាទរក៏ដូចជាឱកាសផ្ដល់ជូនសម្រាប់លោកអ្នកជ្រើសរើសជាមួយនឹងការទទួលទានអាហារប្រភេទជាអាហារដែលមានលក្ខណៈស្តង់ដារប្រកបដោយវិជ្ជាជីវៈបទពិសោធន៍ជាច្រើនឆ្នាំនៃការកែច្នៃធ្វើឲ្យមុខម្ហូបនីមួយៗកាន់តែមានរសជាតិឆ្ងាញ់មិនអាចបំភ្លេចបាន ភោជនីយដ្ឋានបដុងយល់ចិត្តចាប់ផ្ដើមបើកបម្រើសេវាកម្មចាប់ផ្ដើមពីម៉ោង6ពេលព្រឹកតទៅមានលក់ដូចជាគុយទាវបាយសាច់មាន់បាយសាច់ជ្រូកបាយភ្លៅមាន់ទទួលទានមុខម្ហូបមួយមុខទទួលបានការបន្ថែមជូនកាហ្វេទឹកកកឬក៏តែជ្រក់ហើយនឹងការ free ជូនអ៊ីនធឺណិត Wi-Fi ផងដែរ ដីមានប្រាក់វល់លៀនពេលជួបអូនថាបងអៀនអើយអៀន អូខេបើសិនបើបានជួបអូនកុំភ្លេចនាំទៅ គិតឲ្យយ៉ាងណា ញ៉ាំអាហារថ្ងៃត្រង់យ៉ា អូនគិតឲ្យ អូខេសម្រាប់អាហារថ្ងៃត្រង់ចាប់ផ្ដើមបើកពីម៉ោង10ពេលព្រឹករហូតដល់ម៉ោង2រសៀលហូបកំងបាយក្តៅមកហូបកំងបាយក្តៅយ៉ាអូខេមកហូបកំងបាយក្តៅក្តៅមានដូចជាត្រីកែអាំងម្ជូរក្រាក់ពោះគោម្ជូរក្រាក់អណ្ដាតគោម្ជូរក្រាក់ទាកំប៉ាម្ជូរក្រាក់សាច់មាន់ម្ជូរក្រាក់ ឲ្យយ៉ាង ជាច្រើនទៀតសម្រាប់លោកអ្នកនៅក្នុងការជ្រើសរើសជាមួយនឹងការទទួលទានមានមាន់ដុតសៀងមាន់ដុតទឹកប្រហុកសាច់ស្រួយស្ពៃចិនខម៉ាំប៉ូតាន់សម្រាប់ប្រហើរទំពាំងត្រីពោ ឲ្យយ៉ាង កំពឹសបុកអំពៅខ្ចុយសាច់ស្រួយដុតពងបង្គាយ៉ាប្រិយមិត្តមិនស្ដាប់ជាទីមេត្រីអូខេខាងអាហារពេលល្ងាចគឺចាប់ផ្ដើមបើកពីម៉ោង4ពេលល្ងាចតទៅរហូតដល់ម៉ោង2ពាក់កណ្ដាលអាធ្រាត្រមានលក់គ្រឿងក្លែមគ្រប់មុខហើយនិងភេសជ្ជៈគ្រប់ប្រភេទទទួលទានស្រាពីថូតូចបន្ថែមជូនមួយថូតូចពីថូធំបន្ថែមជូនមួយថូធំ ស្រឡាញ់បងបងនេះមិនឲ្យពិបាកមិនឲ្យលខេលខាតមីឡាងឲ្យស្រី នៅទីនោះគឺមាននារីអូតែសស្រស់ស្អាតរឿងចាំស្វាគមន៍លោកអ្នកប្រកបទៅដោយភាពសប្បាយរីករាយ អូនថាបងអៀនអើយអៀនមិនដឹងថានាងអូនគិតឲ្យយ៉ាងណា អូខេបើអៀនជួបគ្នានៅភោជនីយដ្ឋានបដងយល់ចិត្តយ៉ាញ៉ាំបណ្ដាលមើលមកគ្នាបណ្ដាលយ៉ាអូខេទីតាំងឋានៈតាមបណ្ដោយផ្លូវលោកតនៅចុះពីផ្លូវជាលេខ6ចម្ងាយប្រហែលជា350ម៉ែត្រទំនាក់ទំនងទៅកាន់លេខទូរស័ព្ទគឺ010 67 16 89 បងហើយចង់តែស្រែកយំនឹងថាមុំសុខទុកឲ្យយ៉ាងណាសុខទុកឲ្យយ៉ាងណា អូខេកម្មវិធីរបស់យើងមានប្រព័ន្ធទូរស័ព្ទចំនួន2ប្រព័ន្ធដែលប្រព័ន្ធទី1 07 089 89 82 87ចាអូនគិតឲ្យយ៉ាងណាយើងវាស្រែកអត់ចេញចង់ចេញដល់ក្រុមទៀតទេអូខេលេខទូរស័ព្ទ089 89 82 87ហើយនឹង070 43 47 43ចាអូខេឥឡូវនេះស្វាគមន៍ជាមួយនឹងប្រិយមិត្តរបស់យើងតែម្ដង Hello Hello ឥឡូវលឺអត់បង លឺតាហើយអញ្ជើញទូរស័ព្ទចេញមកពីខាងណាដែរ អឺពីខាងស្រុកកធំបង អូខេមើលតែឃើញតាក់តើតាក់តើចិត្តដាច់ហើយអង្គុយអូខេអនុញ្ញាតស្គាល់សហសនាមផង ចាបងណែអីបង អូខេណែថ្ងៃនេះចេញមកដូចសុភាពហ្នឹង អូសុភាពដោយសារតែកាសធាតុក៏កាសធាតុទៅគឺបងទៅតិចបង អូគេតិច ចាបង អូចេះសុភាពល្អតើអូខ្ញុំមិនចេះល្ងាទេ ខាងនោះល្ងាខ្លាំងណាស់មកហ៎ជាទូទៅខ្ញុំពេលដែលល្ងាម្ដងម្ដងខ្ញុំដោះអាវខ្ញុំងូតទឹក Hello ណោះ ដាច់តែខ្លួនឯងទេព្យាយាមផ្សាយជាថ្មីម្ដងទៀតណាអេអូអូអូឧបត្ថម្ភដោយភោជនីយដ្ឋានបដងយល់ចិត្ត Hello យបឆ្លើយ OK ចេញមកខាងណាដែរ អត់ពីខាងបងដែរឈ្មោះយូរីបង OK យូរីសុខសប្បាយធម្មតាដែរអូន សប្បាយសប្បាយបងស្បាយបង ចឹងហ៎ OK សុខសប្បាយដូចគ្នាថ្ងៃនេះផ្ទាល់អត់មានតែខណៈខណីហ្នឹង អត់ទេបងនៅចាំសបុកមកណា OK ពិសេសមែនតើយូរីឲ្យកម្មវិធីបបងឧបត្ថម្ភពីខាងណាដែរ ឧបត្ថម្ភខាងពីបដងយល់ចិត្តបង យ៉ាឧបត្ថម្ភពីភោជនីយដ្ឋានបដងយល់ចិត្តអរគុណច្រើនយូរីឥឡូវនេះចង់ស្ដាប់បទអី បទ How are you too small បង ហ្នឹងហ៎សុំម្ដងទៀត How are you too small បង ហ្នឹងហើយគេឡើយផ្ញើ ទីណាអមកទៅទីណាបង ហ្នឹងហើយ បាត់តែខ្ញុំញ៉ាំទៅបងអភិណាធំធំពីផ្សេងផង OK ខាងនេះបងបងបងហើយនឹងទូផ្ញើជូនដល់ណាអីដែលចូលសាច់នឹងមិនផងហើយនឹងផ្ញើជូនដល់យ៉ាលីយ៉ាអ៊ីនទេអ៊ូហើយនឹងទេរត់នៅខាងតែញ៉ាំផងហើយនៅពេលនេះនៅខាងផងផ្ញើជូនដល់ទៅនៅខាងបកោនឹងផងហើយនឹងអ្នកដទៃផងហើយនឹងផ្ញើជូនដល់អាណានៅខាងវាយជ័យនឹងផងហើយនឹងនៅខាងកវ៉ានឹងផងបងអរគុណបងជម្រាបលា OK bye bye OK ស្វាគមន៍ជាបន្តទៀត Hello Hello បង បកាយមកណា ដល់បងឯងណា ខ្ញុំ ធ្វើបានមករៀនហើយ OK មកពីកន្លែងដែរណា មកពីកន្លែងដែរបងកន្លែងអត់សេបង អើកន្លែងអត់សេកន្លែងអត់សេលំបាកហើយកន្លែងអត់សេ ចាបង កន្លែងអត់សេឲ្យជំនាញគ្រាប់ភ្នែកអីមានអើ កន្លែងអត់មានសេនៅអត់ កន្លែងអត់សេមានន័យថាវាអត់តាន់ពេញ ហ្នឹងឯងបង តាន់ពេញល្ងាវហ៎បាទធម្មតាមន់កាលណាអត់តាន់ពេញល្ងាវអញ្ចឹងវាអត់មានសេអេ មន់មកអត់តាន់កន្លោះវាអត់តាន់មានសេទៅលើ អត់តាន់កន្លោះណាអេចេះដឹងមន់ពេញកំឡោះមន់អីណាណីណា អត់ទេខ្ញុំធ្លាប់ឃើញមន់កន្លោះមន់កំមុំដែរបង អឺមន់កំមុំគឺជាមន់មិន មន់កំមុំដឹងមិនបង មន់កំមុំគេ រងខ្មាស់គេបង មន់កំមុំមន់នឹងចេះអត់ ហ្នឹងឯងបងអត់រកប្រោះ ហ្នឹងតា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  តាបងតាតាបងតាតាណាទេ ណាមន់ឈ្មោះគេនិយាយរឿងមន់ OK ឥឡូវ អត់និយាយរឿងមន់ទេបងចេះតែនិយាយរឿងមនុស្សហ្មង OK កូនច្រើនឥឡូវនេះមានបទចម្រៀងឥឡូវសូមជិះផ្សាយ អត់ទេបងសូមចង់កម្មវិធីបង យ៉ាសាកមើល អឺបងសូមបាទសម្បត្តិមកគេបងជិះកណ្ដឹងចូលកណ្ដឹងហ្មង ហ្នឹង ហ្នឹងឯងបង ឥឡូវផ្ញើទៅ អឺបាទហើយទៅបងជិះទៅចំណាយចាស់ចាស់បងហើយនឹងធ្វើប្រចាំថាជួមេឃាទាំងអស់បងបងណា បាទ ដល់ពេលយប់ទៅអត់ពេលថ្ងៃចឹងមកនៅផ្ទះអស់នៅកន្លែងឋាននេះដែរបង អត់នៅ នៅណាបងហើយទៅមក6ម៉ោង7អីបង អត់តន់ដឹងមកហើយជាខ្លាចតែអត់នៅអត់ប្រកាស អត់ភ្លេចបងឯងទៅដែរដែរបង ដែរដែរដែរ ឥឡូវទៅបងថាខ្ញុំបានទៅខ្ញុំថាទៅជួយបងទីនួនបងអឺតែអត់ស្គាល់លេខកាត់ផងតែចាំមកឲ្យនៅផ្ញើដល់អូខ្ញុំរៀនវិទ្យាល័យផងដែរហើយលោកយូរីចូលមិនផងហើយនៅផ្ញើដល់ផាសយាប្រុសហើយនៅផ្ញើដល់ឡាតាឡាស៊ីហើយនៅផ្ញើដល់ផ្ញើដល់ចម្រងភារំហើយនឹងប្រិមត្តស្ដាប់ដល់ស្គាល់ណាអេតអស់បងទៅកើតផ្ញើឲ្យអ្នកអូនថាតែធំមកជំរាបលាបង OK bye bye ទៅលោកនាងកញ្ញាជាទីមេត្រីឥឡូវនេះបទចម្រៀងកំពុងតែព្យាយាមរកជូនប្រិមិត្តរបស់យើងហើយតាអ៊ីងស ឥឡូវនេះបទចម្រៀងយើងកំពុងនៅព្យាយាមរកហើយសូមជំរាបជូនសម្រាប់លោកអ្នកនិងប្រិយមិត្តរបស់យើងដែលបានកែកំសាន្តនៅក្នុងកម្មវិធីរបស់យើងសម្រាប់លោកអ្នកដែលត្រូវការជ្រើសរើសជាមួយនឹងការទទួលទានអាហារប្រភេទជាអាហារដែលមានរសជាតិឈ្ងុយឆ្ងាញ់ដែលសម្រាប់លោកអ្នកមិនអាចបំភ្លេចបានចាំប្រិយមិត្តរបស់យើងអាចជ្រើសរើសបាននៅខាងភោជនីយដ្ឋានបដងយល់ចិត្តបានឃើញទេយើងឃើញបាត់ណាមួយដាក់ជូនត្មងទៅឲ្យតែមង្គលទីណាណាឥឡូវនេះសូមកំសាន្តជាមួយនឹងបទចម្រៀងមួយបទពីកម្មវិធីឥឡូវសូមជើញ ស្រាបៀរជាតិមោទនភាពជាតិ អ្នកកញ្ញាជាទីមេត្រីលោកអ្នកបានទទួលការរីករាយនិងការកំសាន្តជាមួយនឹងបទចម្រៀងចំនួនមួយបទហើយពីកម្មវិធីរបស់យើងតែកម្មវិធីនេះគឺដំណើរការទៅបានក្រោមការបឋមពីភោជនីយដ្ឋានបដងយល់ចិត្តអូខេសម្រាប់លោកអ្នកកញ្ញានិងប្រិមត្តរបស់យើងដែលត្រូវការទទួលទានជាមួយនឹងអាហារប្រភេទជាអាហារដែលឆ្ងាញ់ឆ្ងាញ់សម្រាប់លោកអ្នកប្រិមត្តរបស់យើងអាចធ្វើដំណើរទៅកាន់ទីតាំងផ្ទាល់របស់ភោជនីយដ្ឋានបដងយល់ចិត្តដើម្បីជ្រើសរើសជាមួយនឹងការទទួលទានអាហារទៅតាមតម្រូវការរបស់អស់លោកអ្នកអាហារពេលព្រឹកគឺចាប់ផ្ដើមបើកពីម៉ោង6ពេលព្រឹកតទៅលោកអ្នកអាចជ្រើសរើសជាមួយនឹងការទទួលទានបានមានដូចជាគុយទាវបាយសាច់មាន់បាយសាច់ជ្រូកបាយផ្លូវមាន់ទទួលទានមុខម្ហូបមួយមុខទទួលបានកម្មបន្ថែមជូនការ free ជូននៅកាហ្វេទឹកកកឬក៏តែជ្រក់ហើយនឹងការ free ជូនអ៊ីនធឺណិត Wi-Fi អាហារពេលថ្ងៃត្រង់ម្ហូបកំងបាយក្តៅៗសម្រាប់លោកអ្នកអ្នកចូលចិត្តធ្វើការងារនៅកន្លែងផ្សេងៗច្រើនច្រើនច្រើនអញ្ចឹងប្រិមត្តបើយើងអាចធ្វើការទទួលទានអាហារនៅខាងភោជនីយដ្ឋានបដងយល់ចិត្តបានដោយចំណាយតែប្រាក់ត្រឹមតែ6000លុយខ្មែរឡើងតែប៉ុណ្ណោះសម្រាប់លោកអ្នកអាចទៅជ្រើសរើសជាមួយនឹងការទទួលទានមុខម្ហូបមួយមុខបានហើយអូខេសូមកុំភ្លេចណាអាហារពេលថ្ងៃត្រង់គឺចាប់ផ្ដើមបើកពីម៉ោង10ពេលព្រឹករហូតដល់ម៉ោង2រសៀលម្ហូបកំងបាយក្តៅមានដូចជាត្រីកែអាំងម្ជូរក្រាបពោគោម្ជូរក្រាអណ្ដាតពូម្ជូរក្រាអណ្ដាតគោម្ជូរក្រាទាលកប៉ាម្ជូរក្រាសាច់មាន់មាន់ដុតសៀងមាន់ដុតទឹកប្រហុងសាច់ស្រួយស្ពៃចិនហមម៉ាំពោតាន់សម្រាប់ប្រហែលទំពាំងត្រីពូកាពឹសបុកអំពិលខ្ចីសាច់ស្រួយដុតពងបង្គាអាហារពេលល្ងាចចាប់ផ្ដើមបើកពីម៉ោង4ពេលល្ងាចរហូតដល់ម៉ោង2ពាក់កណ្ដាលរាត្រីអូខេមានលក់ជូនជាមួយនឹងអាហារប្រភេទជាអាហារគ្រប់បែបយ៉ាងសម្រាប់លោកអ្នកជ្រើសរើសទៅតាមការកម្មង់និងមានគ្រឿងក្លែមគ្រប់ប្រភេទសម្រាប់លោកអ្នកទទួលទានផងដែរអូខេប្រិមត្តបើយើងសូមកុំភ្លេចណាទទួលទានភេសជ្ជៈស្រាពីរថតូចបន្ថែមជូនមួយថតូចពីរថធំបន្ថែមជូនមួយថធំនៅនេះអូតែដែលស្រស់ស្អាតរងចាំស្វាគមន៍លោកអ្នកប្រកបទៅដោយភាពសប្បាយរីករាយអូខេប្រិមត្តបើយើងអាចទំនាក់ទំនងបានទៅកាន់ទីតាំងផ្ទាល់របស់ខាងភោជនីយដ្ឋានបដងយល់ចិត្តទីតាំងខេត្តសៀមរាបមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវលូតនីចុះពីផ្លូវជាលេខ6ចម្ងាយប្រហែល350ម៉ែត្រលេខទូរស័ព្ទទំនាក់ទំនងគឺ010 67 16 89ឥឡូវនេះអនុញ្ញាតភ្ជាប់ទៅកាន់ប្រិមត្តរបស់យើងជាបន្តដែលបានចេញទូរស័ព្ទចូល Hello អូខេជម្រាបឆ្លើយខលមកពីខាងណាដែរ បងខលចេញពីចុងទូស្កាយបាយបងខ្ញុំមកហៅថ្ងៃត្រង់ថ្ងៃនេះធ្វើអីអើបងនិយាយវិទ្យុអាហារពេលថ្ងៃត្រង់ណៃណៃអរគុណច្រើនស្កាយហើយដៃជុំគ្នាម្នាក់ដែរស្កាយបងបាទខុសហើយមានមកចង់ទូអឺបើយើងនិយាយដឹងយើងថាមានច្រើនអ្នកប៉ុន្តែសម្ដីនេះគួរតែស្កាយច្រើនជាងបាននិយាយបានតកអឺយ៉ាងហ៎អូខេចាំបានណាអត់នឹកលីងវត្តខ្ញុំមិនដែលចេះនឹកប្រុសទេអូបងថាស្រីស្អាតបងណានឹកប្រុសទៀតដែរស្រីស្អាតណាគេមិននឹកស្រីស្អាតឲ្យនឹកប្រុសស្អាតអូវាមិនត្រូវអូខេអរគុណច្រើនផ្ដល់ជាកិត្តិយសនៅក្នុងកម្មវិធីរបស់យើងសម្រាប់កម្មវិធី Hip Hop Music ឧបត្ថម្ភដោយភោជនីយចិត្តមានឱកាសចង់ជ្រើសរើសជាមួយនឹងការទទួលទានអាហារឆ្ងាញ់ឆ្ងាញ់អាចអញ្ជើញបានទីតាំងផ្ទាល់របស់ខាងភោជនីយដ្ឋានបដងយល់ចិត្តគឺតាមបណ្ដោយផ្លូវលូតនីចាប់ពីផ្លូវជាលេខ6ចម្ងាយប្រហែលជា350ម៉ែត្រពេលនេះចង់ស្ដាប់បាត់អីអឺបងបងខ្ញុំទៅពីចៅបងទេបាទអីគេអត់ខ្ញុំទៅពីចៅបងទេអូខេឡើយញ៉ាអឺញ៉ាទៅបងទៅលីណាបានច្រើនអូខេច្រើនញ៉ាទៅចិត្តខាយផងញ៉ាទៅនៅសាណាទីអឺពេជ្រនៅលៀនច្រើនច្រើនផងបងហើយនឹងអឺអាខូចអានាងអាតាហើយអាយ៉ាខូចជុំហើយអឺឡាអីយ៉ាអីនោះយ៉ាងនេះបងទីចុងក្រោយញ៉ាទៅ ទីបងបងច្រើនច្រើនបង OK bye bye អូនគិតឲ្យយ៉ាងណា OK ឥឡូវនេះភ្ជាប់ទៅកាន់ប្រិមត្តរបស់យើងជាបន្តមួយរូបទៀតក៏ទៅ700 Hello ជំរាបសួរបងសាធីណា OK ជំរាបឆ្លើយហើយមកពីខាងណាដែរ ខាងស្វាយធំ ស្វាយថោម OK កូនច្រើនអ្នកស្វាយធំឈ្មោះអីអ៊ីងអ៊ីង អូនខ្ញុំដែរនៅក្រុមមែន អឺមិនហ៊ានដឹកទេព្រោះជារបស់គេ បងសុខសប្បាយអត់ បាទ សុខសប្បាយអត់ សុខសប្បាយតាហើយអ៊ីងអ៊ីងរួមជាមួយនឹង special វិញ អត់មានទេ អឺ តែខ្ញុំសុខធម្មតា អឺញ៉ៃញ៉ៃមែនណាលើនេះគេដឹកគេ អត់អីណាស់ហើយ អត់អីបាទ OK កូនច្រើនហាពេលថ្ងៃត្រង់ហើយនៅអ៊ីងអ៊ីង ហើយបងចាំចូលកម្មវិធីបង អឺចឹងល្អដែរបាទគេកម្មវិធីនេះមួយបាក់ដែរតែប្រិមត្តរបស់យើងចាំឲ្យចាប់កម្មវិធីគ្រប់គ្នាចឹងគិតមិនមានប្រាក់វ៉ាលៀនពេលជួបអូនដល់មកអៀនអីអៀនពេលខ្ញុំនឹងនោះអើដល់មកអៀនអីអៀនអេ បង ចា ហាត់ត្រង់ហើយនៅ ហាថ្ងៃត្រង់ណៃចាំចប់កម្មវិធីទៅភោជនីយដ្ឋានបដងយល់ចិត្ត จะដែរ ហ្នឹងហើយបានតដែរចឹងល្អហើយព្រោះអត់គូដៃហ្មង OK កូនច្រើនឥឡូវនេះមានបទជំនាញមួយបទហើយដែលមានចំណងជើងថាអូនគ្មានសិទ្ធិទៅចោលបងទេយ៉ា OK ឡើយផ្សា ចាជួយបងសាធីណាអត់គិតដល់លើស្លាយផងឬគេក៏ជាការរៀបចំទូពេជ្រអមរតមួយទីប្រកាសលើស្លាយផងហើយតែជួយតែក្រោយនេះថាខំទាំងអស់អរគុណចាបងជម្រាប អូខេបាយបាយឥឡូវនេះមានបទជំនាញមួយបទហើយក្រុមកបឋមពីភោជនីយដ្ឋានបដងយល់ចិត្តសូមផ្ញើជូនដល់កាន់ប្រិមត្តរបស់យើងដែលចូលចិត្តបើកស្ដាប់ស្ថានីយ៍វិទ្យុមីខេ FM 106.75 MHz ទូទាំងពិភពលោកផងដែរសូមកំសាន្តអារម្មណ៍ជាមួយនឹងបទជំនាញមួយបទចា៎ទៅហើយសូមផ្ញើជូនប្រិមត្តរបស់យើងអស់បដងចិត្តសូមជូន Thank លោកអ្នកកំពុងតាមដានស្ដាប់ស្ថានីយវិទ្យុមេឃាសៀមរាបអង្គរជាទឹកដីអច្ឆរិយៈដែលបានបន្សល់ទុកនូវស្នាដៃសិល្បៈបុរាណចម្រុះគ្រប់បែបគ្រប់សម័យកាលហើយស្នាដៃទាំងនេះស្ថិតនៅជានិមិត្តរូបនៃមោទនភាពជាតិខ្មែរ Cambodia Kingdom of Wonder អូខេលោកអ្នកនាងកញ្ញាជាមត្រប្រិមត្តស្ដាប់វិទ្យុមេឃាជាទីគោរពរាប់អានកម្មវិធី Hip Hop Music ឧបត្ថម្ភដោយភោជនីយដ្ឋានបដិងយល់ចិត្តអនុញ្ញាតសូមស្វាគមន៍ប្រិមត្តរបស់យើងជាបន្តកន្ទុយ34ចុង Hello ឡើងជំរាបសួរបងអូខេជំរាបឆ្លើយកញ្ញាបងអើយផ្អែមមកលោកលោកបងអើយតាមមុនអូនបាក់ជើងខ្ញុំផ្អែមពេក បាទ ចង់រំលឹកនេះតែ ជីជីរំលឹកអញ្ចឹងមិនមិនសង្ស័យចាំបើជីជីគេឈឺចាប់ងាប់អីទេអី ហើយអឺនេះតែបងរៀនមិននេះចាំយ៉ាងបង ជីជីនៅកាយ៉ាមិនមានកាយ៉ាកន្លែងណាដែលធ្វើឲ្យគេអញ្ចឹងហ៎ អឺកាយ៉ាអង្គនិយាយនិយាយរួមទៅខ្ញុំមានបជ្រុយតាក់ទាញបជ្រុយខ្ញុំឲ្យតែបរោះបាននិយាយជាមួយខ្ញុំថាតិចវាមិនសូវផុត ការងារបង មែនមានន័យថាកិច្ចមិនសូវផុតមានន័យថាមានគេកិច្ចផុតច្រើនណាស់ណា ចាំច្រើនណាស់ហើយមកវិញ បជ្រុយតាក់ទាញចង់និយាយថាមានបជ្រុយតប៉បជ្រុយអញ្ចឹងនៅពេលដែលគេចាំគេបជ្រុយតាក់ទាញណាវាឡងវិញប៉ាំងឆ្នែង លូអាយបង បងកូនច្រើន បងខ្ញុំមានជ្រុយបងមកដល់5 ជ្រុយបើជ្រុយ5បើជ្រុយ1តាំងតោ ជ្រុយនិយាយដើមគេចានិយាយដើមប្តីហើយនិយាយដើមម៉ែក្មេកនិយាយដើមខ្លួនឯង អឺឬក៏កាលនៅតូចគេរស់អំបញ្ញនៅចំទេចំផ្លែអំបញ្ញទេ នេះមិនឲ្យបបាក់ អត់បងបងនេះនិយាយនិយាយចឹងឯងដឹងផងណាដឹងមកបាយ តិចមិនចំអំបញ្ញទេចំអីផ្សេងហ្នឹង នាងអូនក៏យ៉ាងណា គិតយូរយូរទៅចំដូចមិនចំអំបញ្ញទេដូចចំអីផ្សេងណាចំត្រីខំអីអេណាអរគុណណាឥឡូវនេះចង់ស្ដាប់បាត់អីពីកម្មវិធី Hip Hop Music ពេលអូនសុំបាយសន្យាកំយំបានទេ បាទពេលអូនសុំបាយសន្យាជប់យំណា ចាកំយំបានទេនៅ Sunday បងចា អញ្ចឹង ចាបង ឥឡូវផ្ញើ ជំរាបដល់សូមញ៉ាំបងអត់ពីនឹកក្តីស្រឡាញ់ផងហើយញ៉ាំតិចនៅពលានអត់ពីនឹកក្តីស្រឡាញ់ផងហើយនឹងខ្ញុំមិត្តភក្តិខ្ញុំដែលខុសកណ្ដាលអត់ពីនឹកក្តីស្រឡាញ់គ្រប់គ្នាផងដែរហើយនឹងខ្ញុំនេះធ្វើដំណើរទៅផ្ទះនឹងវិញផងហើយខ្ញុំនេះមានគុណខ្ញុំជាពិសេសផងដែរមានអត់បង អត់មាន អឺសូមបាត់ជំរាបអូនជាអ្នកបាយមួយបង អូនជាអ្នកបាយណាគេឥឡូវផ្ញើ ចាបងចាគុណច្រើនជំរាបលា អូខេបាយបាយ អូខេឥឡូវនេះស្វាគមន៍ប្រិមត្តរបស់យើងជាបន្តមួយរូបទៀតដល់ក្នុងកម្មវិធីរបស់យើង Hello បាយសួរបង រៀបឆ្លើយចា អរគុណដែលខលមកខែណាដែរ អត់ទៅខំក្រោកខំទៅ ស្រុកស្អីគេ ស្រុកអង្គរធំ ស្រុកអង្គរធំហ៎ណែអង្គរធំឈ្មោះសដូច ឈ្មោះអូនអូបង អើអូនអូ អ៊ូកអើយនាងអ៊ូកអូខេកូនច្រើន ពេលថ្ងៃត្រង់ឥឡូវបង អាពេលថ្ងៃត្រង់ឡើយចាំចាប់កម្មវិធីទៅភោជនីយដ្ឋានម្ដងយល់ចិត្តហើយមិនដែរចង់ទៅហ៎ បងអើយ បាទ អឺវារតកាវាគ្រូបងផង អូខេកូនច្រើនស្វាគមន៍គ្រប់គ្នាណាឥឡូវនេះអម បងបងយល់ណាខាងអមដែរវាគ្រូបងផង អរគុណច្រើនដល់នេះមានប័ណ្ណជំរាបមួយប័ណ្ណហើយមានចំណងជាថាអូនជាអ្នកស្ញិញអូនជាអ្នកបែកអូនជាអ្នកស្ញិញ បងមួយទេបងស្រីអីមលីទៅគ្រូបងផង អរគុណច្រើនធម្មតាអូនជាអ្នកបែកត្រូវមែនទេធម្មតាអូនអូនជាអ្នកបែកអរគុណណាស់អូនជាអ្នក តាម បែក បងដែរសូមផ្ញើជូនបងស្រីអីមលីអរព្រៃស្វាញផ្ញើជូនអាយទីនៅខាងតាដំឡៃអរព្រៃស្វាញផ្ញើជូនចំណំអរព្រៃស្វាញផ្ញើជូនលីអរព្រៃស្វាញផ្ញើជូនសក្តិអរព្រៃស្វាញផ្ញើជូនបងយរ៉ាត់កបងវិសេសកាយពីចុងក្រោយផ្ញើជូនអឺបងយរៀនខាងអំដែរអត់ពីចិត្តនិងអត់ពីក្តីស្រឡាញ់បងអត់ពីបេះដូងបងអត់ពីពីពីលី អូខេបាយបាយយ៉ា ដល់តែពេលត្រូវទុំលក់ទិញមីឲ្យមុំស្រូវមួយថាំងឲ្យលេងចូលឆ្នាំតើអូននឹងព្រមទេតើអូននឹងព្រមទេអូនតើអូននឹងព្រមទេ អូខេឥឡូវនេះសូមស្ដាប់កំសាន្តជាមួយនឹងបទចម្រៀងមួយបទសិនតែក្រោមការបឋមពីភោជនីយដ្ឋានបដងយល់ចិត្តទីតាំងឋានដល់តាមបណ្ដោយផ្លូវលើតនៃចប់ពីផ្លូវជាលេខ6ចង្វាក់ប្រហែល350ម៉ែត្រនៅជាប់នឹងហាងលក់គ្រឿងសំណង់ស៊ុនហួរកំសាន្តបទចម្រៀងសូមចេញ ការងារបងអ្នកធ្វើស្រែ អូនធ្លាប់ប្រាប់បងឲ្យខំ រាប់ជាទីមេត្រីលោកអ្នកបានកំសាន្តអារម្មណ៍ជាមួយនឹងបទចម្រៀងមួយបទទៅហើយដែលមានចំណងជើងថាអូនជាអ្នកបាច់ជាការបកស្រាយដោយអ៊ីវ៉ាការសំណូមពរប្រិមត្តរបស់យើងជាបន្តបន្ទាប់នៅក្នុងកម្មវិធី Hip Hop Music កម្មវិធីនេះអស់លោកអ្នកអាចរួមជាបន្តទីបានដែលកម្មវិធីរបស់យើងឧបត្ថម្ភដោយភោជនីយដ្ឋានបដងយល់ចិត្តរកហាពេលព្រឹកគឺចាប់ផ្ដើមពីម៉ោង6ព្រឹកតទៅមានដូចជាបាយសាច់មាន់បាយសាច់ជ្រូកបាយផ្លែមាន់គុយទាវហើយទទួលទាននៅមុខម្ហូបមួយមុខទទួលបានការហ្វ្រីជូនកាហ្វេទឹកកកឬក៏តែជ្រក់ក្រូចឆ្មាអាហារពេលថ្ងៃត្រង់គឺម្ហូបកំងបាយក្តៅៗសម្រាប់លោកអ្នកមានដូចជាត្រីកែអាំងមួយជូរក្រាក់ពោះគោមួយជូរក្រាក់អណ្តាតគោមួយជូរក្រាក់ទាកំប៉ាមួយជូរក្រាក់សាច់មាន់មាន់ដុតសៀវមាន់ដុតទឹកប្រហុកសាច់ស្រួយស្ពៃចិនខមាំពោតាន់សម្រាប់ប្រហើរទំពាំងត្រីពោកំពើបុកអំពិលខ្ចីសាច់ស្រួយដុតពងមគាអាហារពេលល្ងាចគឺចាប់ផ្ដើមបើកពីម៉ោង4ពេលល្ងាចរហូតដល់ម៉ោង2ពាក់កណ្ដាលត្រៀតមានដូចជាគ្រឿងក្លែមគ្រប់មុខហើយនិងភេសជ្ជៈគ្រប់ប្រភេទទទួលទានជាមួយនឹងស្រាធពីថតូចបន្ថែមជូនមួយថតូចពីថតធំបន្ថែមជូនមួយថតធំនៅទីនោះមាននារីអូតេសស្រស់ស្អាតរួមចំស្វាគមន៍លោកអ្នកប្រកបដោយភាពសប្បាយរីករាយទីតាំងឋាននៅតាមបណ្ដោយផ្លូវលូតនេចុះពីផ្លូវជាតិលេខ6ចម្ងាយប្រហែលជា350ម៉ែត្រឬទូរស័ព្ទ010 67 16 89ឥឡូវនេះបើកប្រព័ន្ធទូរស័ព្ទជាបន្តទៀតដើម្បីអនុញ្ញាតភ្ជាប់ទៅកាន់ប្រិមត្តរបស់យើងជាបន្តដែលបានអញ្ជើញទូរស័ព្ទចូលមកកាន់កម្មវិធីរបស់យើងខ្ញុំជាបន្តហៅឡូអូខេជម្រាបឆ្លើយហើយអញ្ជើញទូរស័ព្ទចេញមកពីខាងណាដែរប្រុសសាទនៅខាងកំពង់ក្តីកាមេរ៉ាបាទបាទណាអូខេខ្ញុំច្រើនណាស់បាទណាហើយបានសេចក្តីសុខអីធម្មតានៅខាងកំពង់ក្តីណានៅជុំគ្នាបាទណាដែរនៅនៅម្នាក់ឯងណាហើយក៏សងំឲ្យធ្ងោធ្ងោប្រិមត្តខែនេះសំឡេងមិនសូវបរោះ តែគេងងង ល្អមែនតើនឹងជាប្តីណាគេទេណាអូបានប្តីនៅផ្ទះមាស1គីឡូក៏មិនដូរដែរហើយចុះបើប្តីដេករហូតប្តីមិនធ្វើការមាស1គីឡូដូរដែរហ៎ បាទកាត់ផ្សាយឯងមួយឯងជីនៅខាងសារនេះដែរអរគុណច្រើន IG ឥឡូវនេះចង់ស្ដាប់បទអី មកគេមកនៅបាត់បខាតអ៊ីរ៉ាបាត់ថេរិយជ្រាបាត់អ៊ីបានជាងបាត់ អត់អត់ចាំបានអត់ចាំបានតើឡាចំណងជើងចេញមកបានបាន ចាំបាត់មានអ្នកគឺខ្ញុំនៅធិន បាត់អីគេ មានអ្នកនៅធិនខ្ញុំនៅ ខេឥឡូវផ្ញើទៅ បែរទៅជាអាចជាខអត់ខ្ញុំមិនខំមកជាខ្ញុំមានរបស់ប្រជារដ្ឋទៅតែអ្វីថតគេរបស់ខ្ញុំទៅ អូខេបាយបាយអូខេឥឡូវនេះមានហើយបទចម្រៀងរបស់យើងគឺមាននៅកធុញគ្មាននៅកធុញហើយជាការសំណូមពររបស់ Color របស់យើងដែលគាត់បានពេញចិត្តជាមួយនឹងបទចម្រៀងប្រកម្មវិធីកម្មវិធីនេះនឹងវិលជួបអស់លោកអ្នកតាមពេលមានម៉ោងដដែលក្នុងការបឋមពីភោជនីយដ្ឋានបដុងយល់ចាត់សម្រាប់ព្រះសម្បត្តិសន្តានាជាពិធីករអរគុណសូមគោរពលាអូខេបាយបាយ យ៉ាងណាយ៉ាងណា មនុស្សដងមានតែមួយមិនមែនលើលោកា